សួស្តីទាំងអស់គ្នាជួបគ្នាបន្តទៀតជាមួយនឹងសាច់រឿងរបស់យើងណាភាគនេះគឺ16 17 18 19និង20បញ្ចូលគ្នាតែម្ដងថ្ងៃនេះគេកំពុងតែរៀបចំមង្គលការរបស់សឺនៀនជាមួយនឹងសាវិនហើយឪពុកនិងកូនរបស់សាវិនកំពុងតែពិនិត្យមើលបណ្ដាការដែលខាងស្រីបានយកមកហ្នឹងគឺថាច្រើនសន្ធឹកនឹងធ្លាប់ឡើងពួកគេនឹងភ្ញាក់ផ្អើលតែម្ដងប៉ុន្តែលើពីនឹងទៅទៀតអ្វីដែលពួកគេចាប់អារម្មណ៍និងផ្ដោតតម្លៃទៅឲ្យសឺនៀនបំផុតនោះគឺធ្វើដៃនៅក្នុងការផលិតកម្មជ្រួតរបស់នាងដ៏អស្ចារ្យតែម្ដងដែលពួកគេជឿជាក់ថាឲ្យតែអាចមានសឺនៀនមកនៅក្បែរខ្លួនរបស់គេមកធ្វើការឲ្យគេហ្នឹងគឺគេប្រកាសជាអាចជាប់ងារធ្វើការជាឈ្មួញឲ្យរាជការបានហើយហើយសាវិនបានសន្យាជាមួយឪពុកថាគេប្រកាសជាអាចគ្រប់គ្រងសឺនៀនបានប៉ុន្តែគេសុំលក្ខខណ្ឌមួយជាមួយនឹងឪពុកគឺឲ្យឪពុកប្រគល់នៅរូបមន្តដើមមកឲ្យគេមករីឯសឺនៀនដែលជាកូនក្រមុំកំពុងតាំងគួយនៅក្នុងបន្ទប់រៀបចំខ្លួននៅវិញនឹងដឹងថាឈិនជីប្រកាសជាមិនអាចទ្រាំឈរមើលជាមួយនឹងការរៀបការរបស់នាងជាមួយនឹងសាវិនបានទេហើយកំពុងតែចង់មកធ្វើបាបនាងនៅដាក់ថ្នាំសន្លប់ពីនាងពីខាងក្រោយហើយប៉ុន្តែសឺនៀនគាត់បានដាក់ថ្នាំរបស់គាត់នឹងជាមួយនឹងម្រាមដៃរបស់គាត់រួចជាស្រេចនៅពេលដែលឃើញឈិនជីចូលមកដល់ព្រមចង់គប់មាត់គាត់គាត់ក៏ចាប់ដៃរបស់ឈិនជីជាប់បន្ទាប់មកក៏យកថ្នាំដែលគាត់បានបៀតទុករួចជាស្រេចនឹងទៅប៉ះមាត់ប៉ះច្មោះរបស់ឈិនជីទៅធ្វើឲ្យនាងក៏សន្លប់ស្រុកស្ដឹងសឺនៀនបាននិយាយថាខ្ញុំពិតជាស្មានមិនខុសមែនថានាងមកគាត់ជាមិនអាចទ្រាំបាននោះទេនាងគាត់ជាមកគឺមកមែនប៉ុន្តែមើលទៅមិនមែនត្រឹមតែនាងម្នាក់ទេអាចនឹងមានអ្នកដទៃទៀតនឹងកំពុងតែមករកខ្ញុំដែរទោះស្រីរបស់យើងគាត់និយាយនេះគឺចង់សម្ដៅទៅលើតួប្រុសហត់ទាំងអស់គ្នាព្រោះអីនឹងយូរយ៉ាងឬមួយក៏ស៊ូជីងយានប្រកាសជាបញ្ជូនកូនចៅឲ្យមកនាំខ្លួនរបស់នាងចាក់ចេញពីមង្គលការហ្នឹងហើយលុះដល់ពេលបើយប់សំដំណេករវាងកូនកំឡោះនិងកូនក្រមុំនេះស្រាប់តែឃើញថាសាវិនបានចូលមកគឺឃើញកូនក្រមុំធម្មតាប៉ុន្តែមុននឹងបើកស្បៃនឹងគឺកូនក្រមុំគឺចង់ឲ្យគេនឹងញ៉ាំស្រាមង្គលការមួយពេងសិនលុះដល់ពេលសាវិនគាត់ញ៉ាំស្រានឹងទៅក៏រៀងធីងធងវិលមុខខ្ញាល់តែម្ដងនៅពេលដែលគាត់បានបើកភ្នែកមកស្រាប់តែបានឃើញថាកូនក្រមុំនៅចំពោះមុខរបស់គាត់នោះគឺជាសឺនៀនទាំងតាមការពិតវិញគឺជាឈិនជីតែប៉ុណ្ណោះទេទាំងអស់គ្នាប៉ុន្តែឆ្នាំមុននឹងបើជាឆ្នាំសម័យធ្វើឲ្យគាត់នឹងមើលឃើញមនុស្សដែលគាត់នឹងកំពុងតែគិតទៅមកទៅហ៎អញ្ចឹងនៅក្នុងពេលនេះពួកគេនឹងក៏ចាប់ដើមសំដំណេកតែម្ដងទៅក្លែកមកមើលសឺនៀនវិញការពិតទៅនឹងបានរត់មកមាត់សមុទ្ររងចាំយូរយ៉ាងលពូខ្លាំងខ្លាយឬមួយក៏ឈ្មោះពិតរបស់គាត់ស៊ូឈិនជីនឹងរួចបាត់ទៅហើយជាញៀនមកដល់ព្រមក៏បានសុំទោសទៅកាន់សឺនៀនសុំទោសផងដែលខ្ញុំនឹងសម្រាប់ចិត្តយឺតពេលពេកទម្រាំតែនឹកឃើញដាច់ចិត្តឲ្យកូនចៅទៅរំដោះនាងចេញពីមង្គលការនឹងនោះនៅពេលនឹងសឺនៀនគាត់ខឹងខ្លាំងមែនទែនតាមការពិតទៅគាត់ទីដឹងមុនបាត់ទៅហើយថាស៊ូជាញៀននឹងប្រកាសជាមិនអាចទ្រាំឈើមើលគាត់រៀបការបានទេប៉ុន្តែមិនក៏យឺតខ្លាំងម្ល៉េះបើរៀងតែយឺតជាងនឹងបន្តិចប្រហែលជាគាត់ត្រូវផ្សំដំណេកជាមួយសាវិនបាត់ទៅហើយភ្លាមនឹងស្រាប់តែស៊ូជាញៀនគាត់បានដោះអាវក្រៅរបស់គាត់ចេញទៅឃើញថាសំលៀកបំពាក់ខាងក្នុងរបស់គាត់គឺជាសំលៀកបំពាក់របស់កូនកំឡោះដែលគាត់បានត្រៀមទុករួចទៅហើយនៅពេលនេះពួកគេទាំងពីរនាក់ហ្នឹងក៏ចាប់ដើមសាងស្នេហាជាមួយនឹងគ្នាហើយយល់ព្រមគិតថាគ្រាន់តែការរៀបចំពិធីមង្គលការហ្នឹងមិនចាំបាច់ក៏បានដែរសំខាន់ឲ្យតែស្រឡាញ់គ្នាទៅអញ្ចឹងចាត់ទុកថាពេលវេលាមួយនេះគឺពួកគេបានរៀបការជាមួយនឹងគ្នាទៅចោះអញ្ចឹងចាំកាលទៀតស៊ូជីងយាននឹងគាត់ក៏នាំសឺនៀនមកកន្លែងរបស់គាត់ដើម្បីផ្សំដំណេកតែម្ដងទៅហើយពេលនេះគឺពួកគេស្ម័គ្រចិត្តនឹងគ្នាទៅវិញទៅមករួមរស់ជាមួយនឹងគ្នាណែសាងស្នេហាក្នុងរាត្រីច័ន្ទទឹកឃុំជាមួយនឹងគ្នាទៅអានេះមែនរាត្រីណាពេលចង់ក្បាលល្ងាចឡើយទេមិនដឹងម៉េចទេមិនដឹងពេលណាចេះចំទៅពួកឃើញដូចនៅភ្លឺឡើយទេនៅក្នុងពេលហ្នឹងគេក៏បង្អួតនេះស្លាកស្នាមសាក់មេអំបៅស្លាកស្នាមសន្លាក់គ្នាទៅវិញទៅមកបន្តមកហ្នឹងចាំកាលទៀតពេលវេលាដ៏មានអត្ថន័យបែបហ្នឹងកុំរងចាំយូរអីចឹងហើយហ្នឹងក៏រួមគ្នាអាហាញ៉ាំទឹកឃុំទៅណាញ៉ាំទឹកឃុំទៅបន្ទាប់ពីនឹងមកពួកគេនឹងក៏និយាយគ្នាយ៉ាងរីករាយបំផុតព្រោះអីនេះក៏ស្ថិតនៅក្នុងផែនការដែលពួកគេនឹងចាត់ការទៅលើសាវិនជាមួយនឹងឈិនជីដូចគ្នាដែរផែនការរបស់គេបានសម្រេចអ្នកទាំងពីរក៏បាននៅជាមួយគ្នាមានក្តីសុខបែបនេះទៅហើយនឹងបន្ទាប់ពីទទួលបាននៅរសជាតិមានគ្រួសារនៅពេលនោះស៊ូជីងយានគាត់ក៏សម្រេចចិត្តថាចាប់តាំងពីពេលនេះតទៅការសងសឹករបស់គាត់វិញគឺជុតចាត់ទុកជាតំណាក់ឋានលេខ2ហើយការសម្រេចចិត្តរបស់ស៊ីនៀនវិញគឺជាចំណាត់ថ្នាក់លេខ1នាងទៅដល់ទីណាគេនឹងតាមនាងទៅដល់ទីនោះបើទោះបីជាត្រូវលះបង់ការសងសឹកឬមួយក៏ចំណាយពេលការសងសឹកឲ្យយូរជាងការមុនទៀតក៏គាត់មិនខ្វល់ខ្វល់ដែរសំខាន់ឲ្យតែអ្នកទាំងពីរបានរស់នៅជាមួយនឹងគ្នាបន្ទាប់ពីនឹងមកនឹងក៏បំបីគ្នាមកសម្ដែងបន្តទៀតគឺស៊ីនៀនត្រូវវិលត្រឡប់មកគ្រួសារលីងវិញដើម្បីចាប់កំហុសទៅកាន់សាវិនដែលថាគេរៀបការរួចទៅហើយប៉ុន្តែបែរជាចាញ់បាយកលរបស់ឈិនជីហើយយល់ព្រមរួមលំនៅជាមួយឈិនជីទៀតគណៈពេលឈិនជីវិញគឺបានប្រាថ្នាសណ្ដំចាប់នាងយកទៅខាងក្រៅដើម្បីមានឱកាសមកសំរំនៅជាមួយនឹងសាវិនហ្នឹងអញ្ចឹងគឺមកចាប់កំហុសអ្នកទាំងពីរតែម្ដងនៅនឹងកន្លែងដែលក្នុងពេលនេះសាវិនមិនអាចប្រកែកបានទេព្រោះអីហ្នឹងសូម្បីតែបងប្រុសរបស់គេសាវជីនឹងក៏បានមកស្ដីបន្ទោសទៅឲ្យគេដែរថាសាវិនមិនបានចាក់ឯខ្ជិះខ្ជីបែបហ្នឹងនៅពេលនោះឈិនជីក៏សូមអង្វរទៅឲ្យសាវិនជួយនាងផងប៉ុន្តែសាវិនគេយករួចទៅខ្លួនខ្លួនឯងដែរហ្នឹងសឺនៀនថាឈិនជីទោះបីយ៉ាងណាក៏ដោយពួកយើងជាបងប្អូនជាមួយគ្នាមិនបានជានាងឲ្យគេចាប់ខ្ញុំទៅខាងក្រៅហើយបែរជាលួចផ្សំដំណេកជាមួយនឹងកូនកំឡោះរបស់ខ្ញុំអញ្ចឹងនេះគឺជាការសហការរបស់យើងសាវិនមិនបានជាលោកយល់ព្រមរួមដំណេកជាមួយនាង
នៅពេលនោះសាវិនគាត់ក៏ទៅពិនិត្យមើលធូបកោពិនិត្យមើលអីនឹងទៅក៏ឃើញថាមានថ្នាំសណ្ដំគាត់ក៏បានបកស្រាយបញ្យល់ទៅកាន់សឺនៀនថាកុំតាន់ខឹងអីសឺនៀនបើទោះបីជានាងនៅទីនេះក៏ដោយឈិនយីនេះខ្ញុំប្រកាសជារកវិធីសាស្ត្របណ្ដេញនាងចេញហើយម្យ៉ាងមិនទៀតបើទោះបីជាបណ្ដេញមិនបានក៏សឺនៀនឯងនៅតែជាប្រពន្ធស្របច្បាប់ប្រពន្ធទី1របស់ខ្ញុំគឺនៅតែមានសិទ្ធិមានទួនាទីធំនៅក្នុងគ្រួសារលីងនេះនៅពេលនោះសាវយីនក៏និយាយថាសាវិនណាមិចបានជាឯងដាច់ធម៌មេត្តាខ្លាំងម្ល៉េះឯងធ្វើបែបហ្នឹងដូចជាប្រមាថគ្រួសារតកូលឆឹងពេកហើយនៅពេលហ្នឹងសាវិនគាត់ក៏ធ្លុយមាត់ឲ្យខ្លួនឯងទៅថាក្នុងគ្រួសារតកូលឆឹងតែមានប្រយោជន៍ទៅមានតែស៊ីនឹងតែម្នាក់ទេដែលចេះធ្វើកំជ្រួចនោះទើបមានប្រយោជន៍ដល់តែពេលអញ្ចឹងណាស៊ីនឹងគាត់ថាម៉េចនេះហើយគឺជាមូលហេតុដែលលោកចង់រៀបការជាមួយខ្ញុំខ្លាំងមែនទែននោះសាវនគាត់ក៏ទទួលយល់ព្រមជាមួយនឹងមូលហេតុមួយនឹងដែរគាត់នឹងកែលម្អធ្វើយ៉ាងណាក៏ដោយនៅពេលនេះបានជាប្តីជាប្រពន្ធជាមួយគ្នាទៅហើយប៉ុន្តែឈិនយីគាត់ថាចុះលោកគិតចំណុចចំពោះខ្ញុំវិញនៅពេលនោះសឺនីនគាត់ថាបានហើយអ្នកទាំងពីរចរចាគ្នាតាមស្រួលទៅខ្ញុំមិនចង់ឃើញមុខអ្នកទាំងពីរបន្តទៀតទេឆាប់រៀបចំបន្ទប់មួយឲ្យខ្ញុំតែជាបន្ទប់លោកស្រីធំភ្លាមទៅរួចហើយក៏ដើរចាក់ចេញមកទាំងអារម្មណ៍នឹងគឺថាបានសងសឹកហើយរំភើបផងអីផងប៉ុន្តែបានមើលឃើញធាតុពិតរបស់ពីរអ្នកហ្នឹងទៅគឺកាន់តែឈឺចាប់អីចឹងណាបន្តមកសឺនីនក៏មិនជួបជាមួយនឹងសាវជីហើយនិយាយថានាងនឹងជួយសាវជីដើម្បីទប់ទល់ជាមួយនឹងសាវវិននៅពេលនោះសាវជីក៏សួរថាក្រៃនាងគឺជាប្រពន្ធរបស់សាវវិនហើយមិនបានជួយមកជួយខ្ញុំទៅវិញហ៎សឺនីនក៏តបទៅវិញថាតែសាវវិនក្បត់ជាមួយនឹងខ្ញុំមុនឃើញអត់ក្នុងយប់សំរំនៃទៅសំរំនៃជាមួយខ្ញុំបែរជាសំរំនៃជាមួយនឹងឈិនយីណាទៅវិញអញ្ចឹងខ្ញុំទៅតែសងសឹកគេអញ្ចឹងហើយសាវជីក៏តបមកវិញទាំងទឹកមុខមើលទៅឡើងក្ប្លែងតែម្ដងក៏ថាអញ្ចឹងបានន័យថានាងនឹងគឺកំពុងតែដុតទូកដែលខ្លួនឯងកំពុងតែជិះហើយណាដឹងទេនៅពេលនោះសឺនីនក៏តបទៅវិញទាំងមើលទៅក្ប្លុកក្ប្លែងវិញដែរថាក៏ប៉ុន្តែនៅលទ្ធផលចុងបញ្ចប់លោកប្រកាសជាទទួលបានគ្រប់យ៉ាងទាំងអស់យ៉ាងមិនទៅដែរសៅជីថាមិនយូរមិនឆាប់ទាំងអស់ហ្នឹងគង់តែជារបស់ខ្ញុំតតែលហ្នឹងចាំបាច់ឲ្យខ្ញុំតក់កុហល់សឺនីនក៏បញ្យល់ថាលោកពិតជាមិនដឹងអីមែនធ្វើបើទៅហាងទាំងអស់គឺជារបស់លោកមានឈ្មោះរបស់លោកពិតមែនប៉ុន្តែអ្នកធ្វើការរាល់ថ្ងៃគឺជាសៅជីបើគេចង់ទម្លាក់កំហុសឲ្យលោកវិញគឺលោកធ្វើតែបន្តិចលោកប្រកាសជាងាប់ចាក់ជាពំខានហើយនៅពេលនោះគ្រប់យ៉ាងទាំងអស់ប្រកាសជាស្ថិតក្រោមការគ្រប់គ្រងរបស់សៅវិនតែម្នាក់ឯងនោះទេយ៉ាងមិនទៅដែរនៅពេលនោះសៅជីក៏ចាប់ដាំអ្នកភ័យខ្លួនព្រោះថ្មីៗនេះគេសង្កេតឃើញថាសាវិនព្យាយាមទំនាក់ទំនងជាមួយនឹងចាស់ទុំនៅក្នុងគ្រួសារគេពិតមែនដោយធ្វើការរកស៊ីនឹងផ្ដល់ប្រយោជន៍ទៅឲ្យចាស់ទុំទាំងអស់ហ្នឹងអញ្ចឹងណាអញ្ចឹងគេក៏យល់ព្រមសហការជាមួយនឹងស៊ឺនៀនតែម្ដងទៅចំណែកឈិនយីវិញក៏ដឹងថានៅពេលនេះសាវយីនឹងកំពុងតែសហការជាមួយនឹងស៊ឺនៀនហើយអញ្ចឹងក៏យករឿងនេះមកប្រាប់ទៅកាន់សាវិនឲ្យបានដឹងថាមានតែនាងតែម្នាក់គត់ដែលជាកូនស្រីស្របច្បាប់នៅក្នុងគ្រួសារតកូលឆឹងហើយអាចជួយលោកបានអញ្ចឹងប្រសិនបើលោកសហការជាមួយខ្ញុំនោះពុករបស់ខ្ញុំក៏ជួយលោកដែរលោកក៏ជាអាចគ្រប់គ្រងគ្រប់យ៉ាងទាំងអស់នៅក្នុងគ្រួសារតកូលីងបានពុំដូច្នោះទេលោកគ្មានសល់អ្វីទៀតនោះទេនៅពេលហ្នឹងអាសាវុនគាត់ក៏យល់ព្រមសហការគ្នាជាមួយនឹងឈិនយីដែលជឿជាក់ទៅលើសម្ដីរបស់នាងបន្តទៀតទៅព្រោះអីហ្នឹងគេខ្លាចបាត់បង់របស់ដែលគេគ្រប់យ៉ាងខំប្រឹងប្រែងមករាល់ថ្ងៃហ្នឹងណាតែមិនបានស្រេចហើយព្រោះវិញក៏បាត់បង់អញ្ចឹងគេក៏ចាប់ដើមចាប់កំហុសសឺនៀនដែលឃើញថាថ្មីថ្មីនេះសៅជីបងប្រុសរបស់គេនឹងបានប្រកលបញ្ជីហាងមួយចំនួនទៅឲ្យសឺនៀននឹងគ្រប់គ្រងពិនិត្យមើលនៅពេលនោះគេក៏បានទៅរៀបរៀងហើយបាននិយាយថាចាប់តាំងពីនេះតទៅគឺគេមិនអនុញ្ញាតឲ្យសឺនៀននឹងចេញមកខាងក្រៅនោះទេត្រូវតែឃុំទុកក្នុងបន្ទប់មួយនេះហើយហាងទាំង3របស់នាងដែលឪពុកបានឲ្យនឹងគឺគេនឹងរឹបអូសយកមកគ្រប់គ្រងនៅពេលនោះសឺនៀនខឹងខ្លាំងមែនទែនបុកក្បាលគេមួយលេងហើយបន្តមកនោះក៏និយាយថាហាងនោះគឺជារបស់ខ្ញុំទេប៉ុន្តែសាវុនបាននិយាយថានាងបានរៀបការជាមួយខ្ញុំទៅហើយនាងគឺជារបស់ខ្ញុំខ្ញុំចង់ធ្វើអីក៏បានដែរសឺនៀនថានៅពេលនេះលោកចេញនៅធាតុពិតរបស់លោកហើយមែនអត់ទេការពិតទៅប្រឹងប្រែងសម្ដែងធ្វើជានិស្សិតស្លូតបូតអរិយាពេលច្រើនឆ្នាំមកនេះធាតុពិតរបស់លោកជារឹកពិតរបស់លោកគឺបែបនឹងឯងធ្វើអាក្រក់ប្រកាសជាទទួលបានផលអាក្រក់ជាមិនខាននោះទេនៅពេលនោះសាវុនថាប្រទេសផ្ដាស់ខ្ញុំតែខំប្រឹងចង់បានអីមួយហើយខ្ញុំមិនដាល់ថាមិនបាននោះទេខ្ញុំទៅតែយកវាឲ្យបានលោកពូខ្លាំងខ្លាយូរយ៉ាងអ្នកដឹងដំណឹងថាក្មួយស្រីរបស់ខ្លួនត្រូវបានសាវិនឃុំទូនក្នុងផ្ទះក៏ចង់ទៅជួយប៉ុន្តែលោកម្ចាស់ឆឹងដែលជាឪពុកវិញថាអត់ទេនៅពេលនេះសឺនីនបានរៀបការចូលទៅក្នុងគ្រួសារតកូលីងទៅហើយវាគឺជារឿងគ្រួសាររបស់គេយើងមិនអាចទូលំតែជឿឆ្លាតបានទេម្យ៉ាងវិញទៀតក៏បង្កបញ្ហាអីព្រោះចិត្តដល់ពេលដែលរាជការនឹងបានបញ្ជូនមនុស្សមកត្រួតពិនិត្យទៅលើហាងទាំងអស់ដើម្បីឲ្យជ្រើសរើសអ្នកណាជាអ្នកស័ក្តិសមធ្វើការងាររកស៊ីជាមួយនឹងរាជការដូច្នេះយើងមិនអាចមានបញ្ហាគេឈ្មោះបាននោះទេម្យ៉ាងវិញទៀតយើងត្រូវការពឹងពាក់គ្រួសារតកូលីងដើម្បីយកវត្ថុធាតុដើមមកធ្វើជាកំជ្រួចដែរតើយីក៏ទៅរករឿងស៊ឺនៀនថាមូលហេតុអ្វីបានជាប្រកុលហាងទាំង3របស់នាងនឹងទៅឲ្យសាវិនកាន់កាប់អញ្ចឹងធ្វើបែបនេះគឺគេកំពុងតែមានលទ្ធភាពប្រឆាំងជាមួយនឹងខ្ញុំហើយនាងដឹងទេក្រៃនាងយល់ព្រមថាជួយខ្ញុំហីប៉ុន្តែទោះបីជាស៊ឺនៀនរបស់យើងព្យាយាមបញ្យល់ប្រាប់តគេយ៉ាងម៉េចក៏គេមិនស្ដាប់ដែរទាំងអស់គ្នាដល់តែពេលនិយាយមិនស្ដាប់ទេស៊ឺនៀនថាបានលោកចង់និយាយក៏និយាយចោះប៉ុន្តែតិចទៀតលោកប្រកាសជាដឹងហើយខ្ញុំមិនចាំបាច់និយាយច្រើនទេលទ្ធផលលោកប្រកាសជាមើលឃើញតែខ្លួនឯងបន្ទាប់មកគេក៏ទៅបាត់ទៅនឹងឯងជាងយីគាត់ក៏ដើរមកវិញម្ដងស៊ឺនៀនក៏លាន់មកថាមិនចេះក្នុងបន្ទប់របស់ខ្ញុំថ្ងៃនេះមិនក៏មានភ្ញៀវច្រើនខ្លាំងម្ល៉េះហ៎ជាងយីមកនេះគឺមកឌឺដងចំអកទៅឲ្យស៊ឺនៀនថាយ៉ាងម៉េចស្គាល់រសជាតិត្រីគេក្បត់ត្រីគេធ្វើបាបគុំទុកក្នុងបន្ទប់ត្រីគេមិនឲ្យតម្លៃដណ្ដើមគ្រប់យ៉ាងពីនាងហើយមិនអត់ទេនៅពេលហ្នឹងស៊ឺនៀនថាយ៉ាងម៉េច
นียงก่อนจังได้บางไฮมุมมันเปิดบอลนียงไฮเมนออสชินยีทาทรายฮะจำพูดจนประหลาดใจเดือดเนียงขยมมันจำใบและตุกเนื้ออารมณ์ระบอกจำด้วยการเป็นมอนตีเต้ปนใต้สื่อเนียงกับบานดั่งตะเวงทาชินยีไอเนื้อขึ้นเป็นจ่าอีเต้ก้มตะบานอับปงทั่วจิกนมของไอกาปีเรียงทั่วจิมลบตะเชิงตะเชยบตานสมาร์ตพีระบอลนียงเว้ยขึ้นเป็นจ่าอีสมัยตะบันตันชินยีทามัดบานจะดิ้งเฮนี่ใจแบบนั้นจำพูดขยมขยมคือจิโกนใส่บังการโกนใส่ซอฟบาโกนใส่ปะปนตามนะช่องใต้ติดเป็นสุดจริงหนึ่งจะง่ายเนื้อข้างยูยางไอในวันหลงมาจากฉันก็บรรจุขีดตะกอเตอร์สำหรับกิจเจ้าแต่มาดองถอยบัตรไทยทัศน์ครองการซองไซกับบัตรแมนปัตย์ควอดซอกจัดสำหรับจะล้อมมันตกไอเมนจีบัตรดำใบบังกอปัญหาเตยปนใต้มันดังท่าสู้จริงยืนหรือมวยเกลือปูยูยางระบายยืนนั่งอ่ะคือควอดเมงไปคนคลำปูกายนะควอดก็สำหรับขีดตะกอเตอร์แต่อ้อปนใต้ในซอลมวยได้จีเมคลำนั่งอ่ะควอดเพื่อไปให้บอลไทยนั่งกดตะบันเกินกบอวดสังกัดไอเมนระบุได้ปนตายจะจ้องมันจับเมย์กรมขีดตะกอก็ตะบันยูยางหรือมวยก็สู้จริงยืนนั่งจับขลุ่นบานจะมันโกนจาระบากีพองได้จะในครูซาลิงกับปงแต่มีปัญหาโดยซาตายปูเกต้องออกวัดทศทิศดาวโครงการทุกกับจุดวิชายหายตัวระบมตอนเปเวลี่วัดทศทิศดาวในซอลตะบันเก็บอัมพลายเอาหายที่กับปงแต่เปิดตัวแต่การซาวน์ได้กับปงแต่บางกอปัญหาจับมวยหนังสือเนียนนั่งยังบ่ายจีจับลูมวยหนังให้ได้ทั่วปูเกตบัดบองวัดทศทิศดาวนู่หายไปนี่เอาการได้ปูเกตไอคลาดจีจับมวยมีนสุดระดับซีจับมวยดิจิกาบานู่ตระประราชัยคลองเปนง่ายสำหรับแต่ลงไปนู่สื่อเนียนระบาดยังกับบานดาเจนเตอร์ฮานิเจปรับแต่การปูเกตไม่ระบักล้วนท่าปกย่อมนั่งมีวัตถุที่ดำมวยจำนวนได้อาจช่วยปกบาลในขนมปีนี้ปนท้ายย่อมตรกาธนูเว้นจำนวนหนึ่งหางใบได้ปกนั่งมันเสียเจปราปรามันเสียตัวบันพอจำนวนนั่งตรประกุลมาอักชมวิ่งตะบองร้ายนะปุกเกมันโยนพร้อมเตะปนท้ายสื่อนิ้นก็กำเรียมท่าบัดตามย่อมสังเกตเมื่อเตะหางเทียงใบนั่งมันเสียตัวบันพอจำนวนมาลอกรุษาลิงประมาณนู่เตะปนท้ายบัดปกมันพร้อมดอกดาวเวทเตะนั่งปกนั่งบัดบังออกกระทงจำเมื่อเมื่อตาปกสมัยจะยังใหม่นั่งไปดูสื่อวันท่าเปรย์ปดามแมนนิ่งรีบการจมูกขยมตาหอยนิ่งกู้แต่เพื่อการเงียบขยมไม่บ้านชีมากับเรียมปุกจังซื้อนิ่งกดสไลด์บรรทุกแต่การสาวเวอร์มินทามบรรลุปัจจิมีนสมัติเพียบแมนนะมันแมนมาโชว์อัดประหยัดดีกลายนังเตะเนเปนุโลกมันจะลิงได้จิมีกรูซากดยุลปลอมจมูกนิ่งซื้อนิ่งคือเตะประกุลหางแตงใบดอกบอกกรูซาลีอย่างนิ่งจังบานนั่งแต่อ้อยนิ่งตายมาโดนเตะจมูกนิ่งทโนวัตถุทิศด้ามและเตะปราบปรามมาทั่วจีกับจุดบรรทออติดมันจังเตะนั่งกอดประกอบเจ็บบัดบอกอาการขนมการ์ดซีจมูกดิจิกาแมนเตะหน่อยมันต้องไปตัวบ้านห้างแต่งใบปีกรุซาลินยังเมาซึ่งนี้ก็ยกห้างแต่งใบนึงประกอบแต่เอาสู่จริงยินปรุไอ้บัดตามการบัญชีระบอนเนียงมาในเยธาห้างแต่งใบนู้คือกำปองแต่ทเวในในเซมเซนระบอกล้วนลำไยยอมกลมทวีจีกำจุดครุภายในแต่งอ้อคือไอ้บัญชีบันทานนู้คือจีรูปบุญยกใจปีกรุซาสู่ฉันคือไอ้ประกอบแต่การมาจากดังมินสู่จริงยินนั่นคือจีเรื่องตรมตรบอมพอดทเวปนั่งมันตอนอัดจัดระบอกซึ่งนี้ในลาวเตียงบานมาจุดจมูกในสาวฟันจอจากนี่ปนตายในช่องแตกตายในเกพักนู้คือนิ่งบานลุยดัดนำดับใบถวยกินนั่งแรงมีนกดเอามวยชีวิตต่างออกนี่จองเอาที่สาวฟันนั่งคืออาแต่มาดองโปรนี้คือจีการซ่องเสือระบอกนิ่งการไปจีดมดเนาะโดยซาแต่นิ่งลงสลันจมูกในสาวฟันนั่งหายคำปรังปรายถวยกายเกเนื้อไปแต่นิ่งมีเตยปูแต่หายนู้มันดังตะกรุดไอ้มีเตยปูพองหายบัดบองโกนโดยซาแต่ถวยกายเงินทุนเงาคลางเป็นยังไตรบานสาวฟันนั่งบอกบองนิ่งจ้าวตีดจังก็เรียบจำถวยกินนั่งอดมีนกดเอามวยชีวิตไว้ในใบสองสักเตียงได้สาวน์เกิดบานดังครวนเตในขนมปีนี้เกของพงแต่ชงอท่าให้แต่ไว้บานอย่างทำไมนั่งอ่ะคือซื้อเนี้ยนั่งมันเป็นจัดจมูกเกสมัยแต่บันแต่แบบนั่งตัวจะไว้หาดจิมินกับนมจมูกนึงเกงจังเตียงในเกมันดังครวนตัวเลยซ้อนี่ซื้อนินทานี่คือจีรตพอลในโลกูแต่ตัวบานน้อยเฟอร์ไว้ตัวบานพอนั่งมันอยู่บนชาปะโลกุ้งแต่เฟอร์ด้วยการไปมนจังไอ้เนื้อไปนุ๊กเกคลั่งๆมันเต้นเกก็มาจับไปก่อซื้อนินทานบังคำท่านิ่งจีบปนบอกยมจีบระบอกนิ่งก็จีระบอกยมกรุบยากระเปลี่ยนๆนู้สู่จริงยืนบอกยังคนบ้านตอนนั้นก็ดักซาวน์นั่นมาจึงแต่มาดองแต่ซ่อมจมูกในตรงเบอร์ตะบอกเกซาวน์ก็กำเริ่มสู้แต่การสู่จริงยืนท่าจำดังไงในต่างปีคือมีตำแหน่งตำแหน่งมันรอจมูกขณีในต่างปีคือจีบูดึงพุ่ยปันตายบาดจมูกสนาห่าจมูกขณีบ่อยย่อมยกเรื่องนั้นแต่ดังรอริชการในต่างปีประกอบเจตรายบานเกจับโยดะทรงชุบบันแดดตักชาวเจมิงคันนั่นเป็นนู้สู่จริงยืนท่าบ้านแต่ปราบก็ตะปราบเต๋อปันตายจำเมื่อมีเกจือไอได้เกาะเต๋อเกประกอบคือจีโกนมาปนจ้องระบอกครูซาตะโกลิงหาตัดสายอะไรเราแบบนั้นเก็บประกอบจีเกตทาไอเนื้อคือมนุษย์กุดเมนเทนไอประกอบจีเล่นมาตัดตัวระไว้กรุบยางถึงอ้อปีครูซาตะโกลิงไงจำเมื่อนาคีคาดนาคีจำนันจึงนินทาตระไกย่อมเนื้อติดจุยโลกต่างจังปนใต้ลูกเต้ติดยกรูปมนุษย์จ้ามาประดูจมูกหนึ่งช่อมมันจังเทปุ่ยยืงมันสหกาคณีไว้ถึงอ้อเนื้อเป็นนั้นสู้จีเงี้ยก้อนใหญ่ยังโดยคณีโดยหายก็น้อมซื้อซื้อนี้นั้นใจมาแต่มาดองเตยปนตายเป็นนั้นสลับแต่สาวเว้นเกย์ก็ยุลซื้อนิ้นตามการสัญญาปมในช่องเต้เก็บประกาศเจ็บบัตรบังกรุบยางลูกเราตลอดมาไว้นี่สู้ยินยินกวาดจับบ้านนำเมฆกรมคิดแต่ก่อนนั้นกวาดก็กำเริ่มสู้จมลอยทั่วตุรนการพงไอพอนั้นเก้ก็สกัดสารพิบกลับการเปิดทางการบิมบุญครูซาตะโกสู้บันบานทั่วไปเข้าเต้ปนตายโดยซาตายครูซาลิงนั้นกวาดจังบานรูปบุญเพื่อกำจุดจับบังครูซาสู้หายสมบัยแต่ครูซาช่างลงมาจากช่างกวาดจังบานรูปบุญนั้นได้ปนตายปุกเกอมีลาตะเพียบเต้ต
ាល់តែពួកគេរួមដៃគ្នាទៅទើបអាចចាត់ការគ្រួសារស៊ូបានហើយក៏យកបានរូបមន្តនឹងមកអញ្ចឹងអ្នកដែលធ្វើឲ្យគ្រួសារស៊ូវិឌីនឹងគឺគ្រួសារលីងលោកម្ចាស់លីងជាមួយលោកម្ចាស់ឆឹងរួមដៃគ្នាបន្ទាប់ពីទទួលបានការពិតរកឃើញផុសតាងរកមានទាំងសាក់សីបែបហ្នឹងទៅហើយហ្នឹងស៊ូជាញៀនរបស់យើងក៏ប្របាក់ចិត្តខ្លាំងណាស់ទាំងអស់គ្នាព្រោះគាត់ដឹងថាទោះបីយ៉ាងណាក៏ដោយលោកម្ចាស់ឆឹងក៏ជាឪពុករបស់ស៊ូនៀនដែរអញ្ចឹងតើឲ្យគាត់ទៅសម្រាប់លោកម្ចាស់ឆឹងចោលយ៉ាងម៉េចនឹងបានទៅចាប់តាំងពីពេលហ្នឹងមកគេក៏ប្របាក់ចិត្តតែម្នាក់ឯងលែងហ៊ានមកជួបជាមួយនឹងស៊ូនៀនរបស់យើងបន្តទៅទៀតស៊ូនៀនក៏បានយករូបមន្តគំរូដើមធ្វើកម្ជួយគ្រូសាតកូលីងដែលលីងសាវុនបានយកមកឲ្យនាងជាថ្នូលជាមួយនឹងការសហការហ្នឹងយកមកប្រគល់ទៅឲ្យស៊ូជីងយានព្រោះរូបមន្តហ្នឹងការពិតទៅគឺជារូបមន្តរបស់គ្រូសាតកូលស៊ូប៉ុន្តែនៅក្នុងពេលហ្នឹងស៊ូជីងយានក៏និយាយសុំបាយផ្លូវជាមួយនឹងនាងតែម្ដងទៅលែងចង់សហការគ្នាលែងចង់នៅក្បែរគ្នាបន្តទៀតចាត់ទុកថារឿងទាំងអស់ដែលបានកើតឡើងគឺជាស្រមោលអតីតកាលទៅចោះនៅក្នុងពេលហ្នឹងស៊ូនៀនគាត់ក៏ឆ្ងល់ខ្លាំងមែនទែនតែគាត់ទីទាយដឹងថាប្រហែលជាគ្រប់យ៉ាងទាំងអស់ហ្នឹងគឺស៊ូជីងយានធ្វើបែបហ្នឹងគឺចង់ឲ្យនាងមានសុវត្ថិភាពចង់ឲ្យនាងល្អប៉ុន្តែនាងបាននិយាយថាបើលោកគឺពិតជាគិតថាការបែករបស់ពួកយើងទាំងពីរនាក់គឺពិតជាទង្វើល្អដែលលោកធ្វើចំពោះខ្ញុំពិតមែនលោកយល់ច្រឡំហើយខ្ញុំចង់រួមសុខរួមទុក្ខជាមួយនឹងលោកចង់ប្រឈមមុខគ្រប់យ៉ាងជាមួយនឹងលោកស៊ូជីងយានលោកក៏មិនធ្វើបែបហ្នឹងឲ្យបានដែរឬក៏អត់មានរឿងអ្វីឆាប់ប្រាប់ខ្ញុំតាមត្រង់តែម្ដងមកពាក្យដែលហៅស៊ូជីងយានហ្នឹងក៏ត្រូវបានជីងយានស្ដាប់ឮរួចហើយក៏យកទៅប្រាប់ឪពុករបស់នាងតែម្ដងទៅលោកម្ចាស់ឆឹងគ្រាន់តែឮឈ្មោះស៊ូជីងយាននឹងភ្លាមគាត់ក៏ដឹងបាត់ទៅហើយថាគឺជាកូនប្រុសគ្រួសារស៊ូអញ្ចឹងគាត់មានកំហុសទៅនៅពេលនេះក៏សម្រេចចិត្តថាត្រូវតែកម្ចាត់ស៊ូជីងយាននឹងចោលឲ្យបានឈិងយីគ្រាន់តែដឹងថាឪពុករបស់ខ្លួនចង់កម្ចាត់ស៊ូជីងយានដែលជាយូយ៉ាងលោកពូខ្លែងខ្លាយនឹងហើយនឹងក៏យកមកឌឺទៅឲ្យស៊ូនៀនភ្លាមថាយ៉ាងម៉េចកំពុងតែដើរបបាក់ចិត្តគិតទៅដល់ស៊ូជីងយាននឹងមែនទេមិនយូរមិនឆាប់ឪពុករបស់យើងប្រកាសជាមិនលើកលែងឲ្យគេនោះទេនាងចាំតែទឹកភ្នែកឲ្យហើយទៅខ្ញុំបានលឺនាងហៅលោកពូយូយ៉ាងថាស៊ូជីងយានខ្ញុំដឹងថាគេមិនមែនជាលោកពូប្រកាសរបស់យើងទេគេគឺជាលោកពូខ្លែងខ្លាយមែនដែរឬក៏អត់គ្រាន់តែលឺអញ្ចឹងស៊ូនៀនរបស់យើងគាត់ចង់ការពារចង់លួចបាត់សាច់រឿងមួយហ្នឹងណាគាត់បង្វែរសាច់រឿងទៅគម្រាមទៅកាន់ជីងយីវិញថាកុំធ្វើអីប្រៀបដាក់ចំពោះលោកពូឯសោះលោកពូគឺជាលោកពូរបស់យើងពិតមែនខ្ញុំហៅស៊ូជីងយាននោះគឺដោយសារតែការពីមុនស៊ូជីងយាននឹងគឺបានស្លាប់ក្រោមស្នាដៃរបស់លោកពូតែបើនាងធ្វើប្រៀបដាស់គិតយល់ច្រឡំហើយយកគំនុំរបស់ពួកយើងទាំងពីរនាក់បាយធ្វើឲ្យលោកពូមានគ្រោះថ្នាក់ណាមួយនោះខ្ញុំប្រកាសជាសម្លាប់នាងចោលហើយនៅពេលនោះជីងយីគាត់ភ័យខ្លាំងមែនទែនទាំងអស់គ្នាហើយក៏យល់ព្រមសារភាពចោះចាញ់ស៊ូនៀនរបស់យើងតែម្ដងទៅថាបានខ្ញុំសំទោសខ្ញុំសំទោសខ្ញុំយល់ច្រឡំពិតមែនតែតាមការពិតទៅហ្នឹងស៊ូនៀនគាត់គ្រាន់តែនិយាយប្រៀបដាស់ដើម្បីបង្វែរសាច់រឿងហ្នឹងទេប៉ុន្តែមិនដឹងថាឪពុកនិងកូនពីរនាក់ហ្នឹងគេជឿសម្ដីរបស់នាងដែរឬមួយក៏អត់ទេណាចាំមើលទៅទៀត